ហ្នឹងហើយបងប្អូនវីដេអូនេះគឺចង់និយាយពីការតប្រព័ន្ធទុយោទឹកពុទ្ធយោហ្នឹងវាបែកបើសិនជាយើងយ៉ាក់សងតធំអញ្ចឹងយើងអត់មានសើកាច់ទេហើយយើងក៏អត់មានសើតដែរដោយសារវាគៀកពេកហើយ space ហ្នឹង space វាខ្លីហើយទុយោហ្នឹងយើងកាច់តក៏អត់កើតដែរដោយសារវារឹងដូច្នេះគេតម្រូវប្រើកែងប្រើកែងបានយើងមានសើដើម្បីរុញតវាបើសិនយើងអត់ប្រើពួកអស់នេះទេយើងធ្វើអត់កើតទេចឹងយើងចំណាយតែឲ្យកែង2គ្រាប់មកលើ2ក្រោម2អញ្ចឹងយើងត្រូវអស់កែង4គ្រាប់ដើម្បីតទៅយកកន្លែងហ្នឹងដើម្បីកុំឲ្យវាលិចទឹកអានេះគេវាស់គេឲ្យគេកាត់តម្រូវវាមកបើសិនជាយើងតម្ដងមកចេះយើងក៏តអត់កើតដែរដោយសារយើងអត់មានសើរុញអញ្ចឹងយើងផ្គុំគ្រឿងវាអស់ហើយយើងចាប់តាមលាបកៅទាំងសងខាងរុញម្ដងទាំងពីរបានវាតកើតអាហ្នឹងវាមានសើ